មេប្លីកប៉ុនស្នាសមមានការសហការជាមួយនឹងខាងធនាគារដើម្បីរៀបចំការប្លន់មួយដូចជាការសាកល្បងចឹងហើយត្រូវការបុគ្គលិកធនាគារម្នាក់ដើម្បីធ្វើជាចោលប្លន់កំពុងតែគេយកដឹងច្រើនតាក់ទងជាមួយនឹងធនាគារតួអង្គរបស់យើងស្ដាប់មិនយល់សាច់ការនោះទេក្រោយឈរឡើងតែម្ដងនៅសារតែលឺគេទះដៃតួអង្គប្រុសក៏ទៅធ្វើជាចោលប្លន់ទាំងនៅខ្លួនមិនធ្លាប់ប្លន់ពីមុននោះទេដោយការប្លន់នេះគឺជាការប្លន់សាកល្បងគឺពិតជាល្អសោចញ៉ៃញ៉ៃពីពេញនឹងតែម្ដងដាស់កុំឲ្យខាតពេលយើងចូលទៅកាន់កាសសម្រាប់Cambodia Cola រសជាតិនៃភាពរីករាយจากนั้นเราบอกจะมองตัวโปรได้ไม่ชมุทายันจินเหมือนโอป้าให้หนึ่งเตะพี่ไปเกยหัดปราณเพื่อนาจะเถื่อก้าก็จะบอกเลยเนี่ยเกี่ยมือกับไหลเข้าไปพบโลก็จะบอกเลยเนี่ยสมอตรองขลังนะเก็บปลาไปเถื่อไว้คือเถื่อนังในยัยเตอร์เจ็บบอดใบหนึ่งเตะโกก้าเราบอกกรมห้องในเถื่อไว้คือกอดเถื่อใบหนึ่งให้เตอร์ในไปในเมย์เราบอกก็โปรนัสได้บรรเตอร์ตะการก็ได้เจ็บบอดใบขลัดเตอร์ก็แต่ยันจินก็วางประทาชมเถื่อตะตามโกก้าเราบอกกรมห้องเตอร์เมย์เราบอกก็อุติฮอจแสดงถ้าก็จะไม่รู้ว่าโปรนัสบอกก็ไม่ต้องมาเรียบการเตะก็มาตายเบี่ยนโกบริษัทจะทั่วตามประเพณีก็ประหยัดเตยยกก่อนเจนก็แต่ก็ไม่ความปีโกก้าไว้แต่งอ๋อเตอไปในกองไซระบอกก็ทำให้เรียนในฐานะที่ประปีเดือดพองแต่ยานจีนก็ไม่เกิดโดยจะก่อนเตไปจะประการเมระบอกโคลนเหมือนท่าเรื่องการสำคัญเดือดให้เมเตอร์ยกก็จะเป็นนัดเดียนไอ้ไกลลมมันจะก้นระบอกไม่ได้ชัวร์มันชนะยานจีนเตแต่เดินยานจีนจะจีนเตอสมาร์ทเกจินแต่ให้ยานจีนก็ตลอดมาวนโยไอกษาตีได้สารยานจีนก็เชื่อมนุตรองขลังไปจะให้มันใส่จิเมนนาเกนในยีโรเกไลไปในจงเนี่ยก็โปรเตเมอร์ไปต่อไว้มียานจีนมาดอโปเกก็บังใบชัวยานจีนก็มันคอผลแน่แต่ซาแต่ขมิ้นนาเกจจะโคลนตามไปดำแต่หายแต่โคลนเนื้อตะรัวบ้านทอมาได้ใครทำไมก็มาดอนนัดแทนในพอหน้าไม่ปลิกโปนัสนาซอมีการสหการจมูกนักแข่งตัวเนียเกียได้ซาแต่ข้ามปลิจองเรียบจองมันมีการพลอนมวยจิกาซาลบอมโดยชนะหายปลิหนึ่งเยซูขนมการจับใจโปรสัญญาเมนจอพลอนตัวเนียเกียเปลี่ยนในขนมตีกรงข้ามปลิอันเมนจะล็อกขวาคาดขนมการในวอตเจสไลจังหาสัญญาโปเกบานเตรียมตกมนฉบับเชียหล่อได้ไม่ปลิกิสนาส้มบกเลยขนมตัวเนียเกียมวยแต่มาดองดำใบเฟื่อยจะเจ้าพลอนได้เกาขณีก็เตะได้ไปต่อไปเมปลิกอนในใหญ่จอบยานจริงก็ก้าวโชว์ลานแต่มาดองเตอเมปลิมันเสื้อตะการเมระบอกอย่างเจนเก๋ก็จะบอกลัดกรมห้องเมนเดอร์เต้ยานจริงในไปในกระโปรงซองวอลเมระบอกโคลนหายโคลนมันเจลุดหนุเต้เมระบอกยานจริงก็มันประทับว่าเซนจะมันเจนเต้ตะเรียนเตอในซอระยะเป้ใบไงได้ได้ยานจริงก็เชื่อมนุษย์ตรองว่าเซนเมระบอกโคลนเถื่อโคลนเถื่อหายเตอในไปในกระโปรงตัญญาไม่จำมันกรมกูซายานจริงไปในการกรมกูซาแท้ใบไทยเตียงช่างมันเจนพลอนหายกูขณีก็ปัจจัยหยาบอาเนี่ยอย่างสรัวแต่มาดอนทัวโดยจะขมิ้นเรื่องเอาไว้ถมดมยานจริงกับการประทะการพลอนแม้จะเรื่องสำคัญหน่อยเต้ก็ตายลอยในครั้งตอนนี้เกจราขลังนะเอาไว้ได้สำคัญนั่นคือช่วงมันนั้นถัดเตยเลือกวิยมาขังใกล้วันโดยมันได้โดยเกเดียรอบจะจางได้มาดอนปีกำรงก้าได้เกจพลอนตอนนี้เกได้เกกับปนเถื่อก้าได้เถื่อปนใส่ระบอกเกโดยจะปางมาระบอกเกสเลอร์พเนจออกให้ยานจริงกับปนเชียมบักหัดให้เกบักหัดเอาเบลีติดพองโดยจะลอยในขนมหนึ่งจังให้ไปในกับปนชลเมอร์ตอนนี้เกกับเถื่อโดยจะแมนแต่นจังเกิดเถื่อโคลนระบอกเกโดยจะเจ้าเกซักซ่าไปพลองระบอกตอนนี้เกซักซ่าไปเปลวเลียได้ปลิเยียนหลับบาดซักซ่าไปกำตราสารเพียรในแต่เพลย์ในซักซ่าปีเพลย์เดกแกรกิจบ้านในจงบนตอนนี้เกียร์ผลได้โดยการมาลองโคลนระบอกเกกับปัจจัยออนคลายเหมือนแต่สมัยตอนนี้ดำน้ำท่อมาได้ก็เดินตะเกก็กระปนในจังลุดพลอนตอนนี้เกียร์ผลได้เตอร์ปลิจับเกให้กับการเข้าตะการปามาระบอกเกปามาระบอกยานจริงกับการปัตตะการปลิท่าเกาในบอกเชี่ยวกับปนเตรียมลุยเกมันต่อมาจริงลุยพ่อโลจับเกแต่หายดอกเล่นเกวินเตอร์เลิฟปลิกับดอกเล่นยานจริงมาแข่งไกลยานจริงมาดอกแข่งไกลก็มีการตูเมียนเปลี่ยนประดับเปลี่ยนน้ำเสียบ้าก็โดยจะปนใส่คือเจ้าได้เจ้าเจนเคลียแต่มาดอกให้ในปีนี้ก็จับรามจริงพลอนได้เนื้อแท้นี้มีนาเตอร์จนสำคัญไปใบเนี่ยโดยจะบอลใส่ปูทอมจมูกลูกตาจมูกหนึ่งใจโปรมันเนี่ยในข้างไกลก็จะจับพลอนในปีนี้ก็มันคลายโคลนระบอกเกแต่จะเจ้าเปิดประกอบให้แต่เปียมองมันซ้อมจะเจ้านาเตอร์เติบกรองกลางยังปัตตการยานจินท่าโบยังจ้าไม้ยืมมาให้การตบแต่งโคลนระบอกก็ปัจจัยแก่ขลังนะดอกหมูจังไรนั่งจินเตอร์ให้ในปีนี้โปรเกก็จับยานจินในใบกำเรียมบกเลือดตีนั่งใจกันดังรบดอสญาตกันเป็นเลยแต่ในครั้งตันเนียเกก็ไม่ปลิผลนะแต่ในปีนี้ปลิกระจองจับเกยานจินก็เตียงกับเพลินในครั้งอาระบอกเกบั่นบึ้งปลิกสลับเปลี่ยนมันนั่งกระไลกัดให้บารมเนี่ยก็มาเราใจมาข้างไกลให้พอใส่ระบอกยานจินก็กระโปงตันในข้างไกลจำมือเดนี่ก็ในเจกับเพลินจัวแต่ปนนอเตอร์ลบเปลี่ยนปฏิการยานจินด่าจอดเตอร์กลมเลงคลังไปได้เพียรดังก็ว่าแต่พิวมันเนี่ยก็มันดันเตอร์หลก
តាក៏បានយកពត់មកវាយយ៉ាត់ជីនតែម្ដងបលីក៏ដូចជាអ្នកក៏គ្នាក៏ព្យាខត់ផងដែរតែនេះក៏ជាការសាឡបងសម្ដែងតែប៉ុណ្ណោះបលីបន្តពីទទួលដំណឹងពីខាងធនាគារចាប់ផ្ដើមជីនប្រតិបត្តិការហើយដោយមេតូចប្រតិកម្មមេធំថាប្រហែលជាកន្លះម៉ោងទៅដល់ធនាគារក៏និយាយតែមោទនភាពតែម្ដងក៏ប៉ុន្តែមេធំមើលមកគាត់ហើយក៏សោយដោយមេធំមិនមើលងាយស្ថានភាពឡើយដែលក៏គិតថាការសាឡបងនេះគឺពិតជាមានប្រយោជន៍ខ្លាំងណាស់ក្នុងជីវិតពិតហើយនេះគឺជាអ្នកយកព័ត៌មានកូនចៅរបស់គេកំពុងទៅទៅកាន់គេហើយថតប្លង់មួយណាអ្នកកសែតក៏បានប្រថាប្លង់មួយណាក៏បានផងដែរវាក៏ជាការសាឡបងតែប៉ុណ្ណោះនៅក្នុងធនាគារវិញនៅពេលនេះបុគ្គលិករបស់ធនាគារប្រតិកម្មអតិថិជនហើយថ្ងៃនេះពួកគេមានការសាឡបងប្លន់ចឹងហើយបើសិនជាគាត់បញ្ញាប់អាចចេញទៅខាងក្រៅបានក៏តែបងស្រីពូធំក៏បានប្រថាប្តីរបស់ខ្ញុំរត់ចោលខ្ញុំមិនទៅណាទេចាំឲ្យគេមកយកខ្ញុំវិញដោយក៏គ្នាគិតថាយ៉ាងជិនធ្វើបេសកកម្មមួយនេះបរាជ័យហើយក៏ប៉ុន្តែលោកតាបានវាយគេមានន័យថាគេមិនអាចតដៃបានឡើយព្រោះនៅទីនោះមានមនុស្សជាច្រើននេះក៏តែយ៉ាងជិនក៏បានប្រថានៅពេលនោះគឺមានឱកាសបាញ់លោកតាចឹងហើយបើសិនជាក្នុងជីវិតពិតគេច្បាស់ជាបាញ់លោកតាច្បាស់ស្លាប់ជាមិនខានចឹងហើយគេនៅតែបន្តបេសកកម្មប្លន់របស់គេបន្តទៀតស្អាតតែពេលនៅប៉ូលីសមែនតែនក៏បានចាប់គេតែចាប់មិនឈឺនៅទេដោយសារតែគេមានកំភ្លើងកំភ្ជុងវិញឯមេធានាគារក៏ប៉ុន្តែសប្បាយចិត្តគេសូទៅកាន់គាត់ដាក់ hashtag យ៉ាងម៉េចទៅក៏បានប្រថាដាក់ចោលលុយធនាគារទៅដាក់យ៉ាងម៉េចក៏បានឲ្យតែល្បីវាដូចជាការប្រម៉ូទធនាគាររបស់គាត់អញ្ចឹងខាងក្នុងវិញនៅពេលនេះក៏ប៉ុន្តែរៀបចំលុយហើយប៉ូលីសមែនតែនក៏បានសូទៅកាន់យ៉ាងជិនតែបានកំភ្លើងជ័រហ្នឹងមកពីណាយ៉ាងជិនមិនឆ្លោយជាមួយនឹងគាត់នៅទេដោយសារតែគាត់ស្លាប់បាត់ទៅហើយស្លាប់មុនគេតែម្ដងនៅពេលដែលចូលមកចឹងហើយមនុស្សស្លាប់មិនអាចនិយាយបានឡើយដោយយ៉ាងជិនគេធ្វើជាចោលប្លន់ 100% ហើយនៅពេលនេះតួអង្គរបស់គេលេសោយដូចជាអ្នកនៅជុំវិញខ្លួនរបស់គេឡើយយ៉ាងជិនក៏បានប្រយោយកលុយចាក់ជិញទៅប៉ូលីសក៏បានចិត្តមកដល់ទីនេះផងដែរបងស្រីរបស់យ៉ាងជិនក៏ពោលតែចាំនៅខាងក្រៅតែនៅពេលនេះក៏បើកទៅវឹងចោលចេញប្លន់ថ្ងៃទី1គឺភ្លេចលុយបាត់ទៅហើយតែនៅពេលនេះបកទៅវិញទៅយ៉ាងជិនចាក់កបោបលុយបានតែនៅពេលដែលបងស្រីរបស់គេបើកទៅគឺបើកទៅតែបងស្រីរបស់គេប៉ូលីសក៏បានមកដល់ទីនេះផងដែរគ្មានជំរឿននោះទេយ៉ាងជិនក៏មានតែចុចទៅខាងក្រៅវិញតែប៉ុណ្ណោះអ្នកនៅខាងក្នុងក៏ប៉ុន្តែប្រតិកម្មចុចទ្វារហើយចុចឲ្យលឿនទៅចុចតែមួយបានហើយតែមិនចឹងនោះទេទ្វារមិនទៅនោះទេវាឡើងមកខាងលើវិញបងស្រីក៏បានប្រថាខ្ញុំចុចតែមួយទេតាទ្វារបាត់បានសម្ដេចពួកគេខំតែសប្បាយចិត្តក៏តែក៏បានឃើញថាយ៉ាងជិញហោះចូលមកដល់ខាងក្នុងបាត់ទៅហើយទៅនៅពេលនេះបន្តបេសកកម្មប្លន់របស់គេម្ដងទៀតក្រុមការងាររបស់យ៉ាងជិញសិតតែការយ៉ាងជិញក្រែងទៅនៅខាងក្រៅតទល់ជាមួយនឹងបលីមិនបាននិយាយចូលនៅខាងក្នុងយើងខុស script ហើយតែយ៉ាងជិញក៏បានប្រថាបងស្រីរបស់គេទៅចោលគេចឹងហើយគេមានតែចូលមកទីនេះបន្តបេសកកម្មបន្តទៀតតែប៉ុណ្ណោះព្រោះទៅវិញយ៉ាងណាក៏ដោយគេគឺជាចោលគឺបត់បាញ់តាមស្ថានភាពទៅវិញនេះពួកគេក៏ប៉ុន្តែតវ៉ាហើយដោយសារតែពួកគេមកចង់លេងទៀតនោះទេយ៉ាងជិញក៏ទីក៏ភ្លើងភ្ជុងពួកគេយ៉ាងជិញសុំចិត្តពួកគេចូលទូអស់បន្តិចបានតែទេទោះបីជាការសាឡបងក៏ប៉ុន្តែពិតជាសំខាន់ទៅបោកលើកកណោគ្នាធ្វើខ្លាចតែបោកលើស្រីក៏មិនខ្លាចនៅទេដោយសារតែគាត់ពេលដែលធ្វើការគឺជាមេរបស់យ៉ាងជិញមេធំប្រតិកម្មមេទុយផងដែរយើងទៅចាត់ទុកគ្រប់យ៉ាងដូចជាការពិតហើយយើងទៅមានតម្លៃប្រកបដោយភាពយុត្តិធម៌មេធំក៏បានចូលមកដល់ហើយដែលមេធំចង់ប្រតិកម្មមេបលីឲ្យបញ្ចប់ឆាប់ទៅក៏ប៉ុន្តែគាត់ក៏មានមេផងដែរចឹងនៅខាងក្នុងវិញយ៉ាងជិញក៏ឲ្យពួកគេលើកដៃតែក្រុមការងាររបស់យ៉ាងជិញប្រថាឲ្យអ្នកដែលមិនដឹងរឿងចេញនៅខាងក្រៅសិនទៅងាយស្រួលធ្វើការក៏តែបងស្រីក៏មកព្រមទៅនៅទេដោយសារតែប្តីរបស់គាត់រត់ចោលគាត់រំបាញ់មិញនេះគាត់នៅទីនេះប្តីរបស់គាត់មកយកគាត់វិញចឹងហើយលោកតាក៏ព្រមឲ្យចៅរបស់គាត់ចេញនៅខាងក្រៅផងដែរដោយសារតែនៅខាងក្រៅក្តៅទៅយ៉ាងជិញក៏សុំទោសអ្នកទាំងអស់គ្នានៅពេលនេះបន្តបេសកកម្មទីពេលនោះមេរបស់យ៉ាងជិញក៏បានខុសអាការគេដែលមេរបស់យ៉ាងជិញស្ដីទៅកាន់យ៉ាងជិញឲ្យចូលទៅខាងក្នុងវិញធ្វើអ្វីខុស script ហើយឯធ្វើចឹងទៅធនាគាររបស់យើងបានរកស៊ីមកពីណាយ៉ាងជិញក៏បានប្រថាគេទៅតែធ្វើបែបនេះដើម្បីកុំឲ្យប៉ូលីសចាប់គេកុំខំមកកាន់គេទៀតគេមិនមែនជាបុគ្គលិកនោះទេគឺជាចោរប្លន់ដែលយ៉ាងជិញគេមានសភៅរបស់គេត្រឹមត្រូវទៅនៅពេលនេះគេធ្វើទៅតាមគម្រោងការរបស់គេដែលចែងចេញមកចឹងហើយអ្នកកសែវិញនៅពេលនេះក៏មាន script ផងដែរក៏ប៉ុន្តែកូនចៅរបស់គាត់ថតគាត់ហើយក៏ផ្សាយជាសាធារណៈដើម្បីអ្នកគ្រប់គ្នាបានដឹងថានេះក៏ជាការសាឡបងតែប៉ុណ្ណោះដែលការសាឡបងដូចជាមែនតែមានប៉ូលីសបិទផ្លូវមានឡានពេទ្យមកចាំជាស្រេចចឹងណាចឹងហើយពួកគេដឹងច្បាស់ថានៅពេលដែលមានរឿងរ៉ាវកើតឡើងពួកគេត្រូវបិទផ្លូវអ្វីខ្លះជំរាបប្រជាជនឲ្យធ្វើចរាចរណ៍តាមផ្លូវមួយណាឯយ៉ាងជិញនៅខាងក្នុងក៏ប៉ុន្តែ cover កញ្ចក់ទាំងអស់កុំឲ្យអ្នកខាងក្រៅមើលឃើញនៅខាងក្នុងប៉ូលីសក៏សិក្សាអំពីប្រវត្តិរបស់យ៉ាងជិញផងដែរក្នុងនាមជាចោរប្លន់ដែលនៅក្នុងធនាគារមានកាមេរ៉ាសន្តិភាពទៅប៉ូលីសអាចកំណត់អត្តសញ្ញាណអ្នកដែលនៅខាងក្នុងបានខ្លះដែលគេហៅថាចំណាត់ខ្មាំងយ៉ាងជិញក៏ប៉ុន្តែបដិការពួកគេស្ងាត់ទៅភ័យខ្លាចណាស់និយាយគ្នាអញ្ចឹងទៅទេតែពេលនៅប៉ូលីសមែនតែក៏បានចាប់គេទៀតហើយយ៉ាងជិញក៏បានប្រថាវាមិនត្រូវនោះទេប៉ូលីសក៏បានសួរមិនត្រូវយ៉ាងម៉េចយើងមិនតស្លាប់ឯណាតែយ៉ាងជិញក៏បានប្រថាស្លាប់មុនគេគឺខ្លួនបាញ់ចំគាត់កណ្ដាលក្បាលតែប៉ូលីសមែនតែក៏បានប្រថានៅពេលដែលយើងធ្វើជាប៉ូលីសមែនតែយើងមកពេលឲ្យក្រោះហើយដល់ណាឲ្យឯងបាញ់ស្រួលអញ្ចឹងទៅទេក៏តែលោកតាក៏បានតវ៉ាពេលឲ្យក្រោះក៏តែបាញ់ចំក្បាលនោះស្បែករបស់ឯងគឺជាឲ្យក្រោះដែរមែនទេយ៉ាងជិញក៏បានបញ្ជាក់ផងដែរគេពិតជាបាញ់ចំក្បាល
เปิดแม่นไปนั่งแม่บ้านจอมโขนไล่โปเกก็เมื่อไปต่อการดาวสตเพียกบางขึ้นท่าปัจจอมกบ้าเตยในเป็นในกระดาษขบามวยก็นำไปเจียท่ากอสลับบัตรให้ในเป็นในกล้องกลางเงดบอยานจินสตะกังเกเดสตะเกไม่เครียดแต่มันในไอหนูเตจับจอเนี่ยกรกเนี้ยยังไม่เตยยานจินกับบางประท่าคือจิโลกชงกับเพลิงโลดำเบยโลจับจอเนี่ยกรกเนี้ยโดยหายจงกรอยเกโลนันดักนอกหลุนไอจังเตยกรกเนี้ยก็สตะจอบจำนองบอลไซเตยปกปอนในชลกเนี้ยจะมันได้ดบอกก็ปฏิการได้ดบอกท่าตะวันเจ้าพลอนให้ก็นันดักชั่วโกนบอกโปเกตามชั่วบอกเจ้าพลอนให้ในเป็นในท่านสมทอรูจมูกยานจินเดพองยานจินเป็นตัวไปจอโปเกโดยเอาให้กับวันแต่บัดกรรมราสตเพียบเตียงอ้อนในขนมธนิเกียแม่ปลีก็ยิงย้ำในซาตอนนี้คือเจียวไว้เด็กเจ้านั่นเตยเฟือเปิดแมนตอนนี้ก็มีสกอก็สูงย้ำก็ปะตาไม่นานาเกยย้ำหนุเตคือวันเอาแต่การกรองกลางเงินบอยานจินย้ำเตียงอ้อกรองกลางเงินบอยานเจนประทัสกอจางคลางนักเกยย้ำหนุเตตนมไปมันเหลือให้โลตากับบ้านโยไปเจ้าระบอกก็ได้ซาตลุยสกอจานบ้านหอยแต่อ้อยเกยย้ำมวยตีโดยเจียจำนัดคลางเตก็ปะตามเนี่ยสบายจัดยิ่งเตคอเตสติกาซาลบองกรองกลางเงินใส่ระบอยานเจนก็ปนใหญ่ตุรุซับเดซาตเมื่อแต่การกอดเมียงกลางเงินสำคัญเตยจูบจมูกนั้นคลายแต่ยานเจนก็จับรามปราตการในเกาเนียครูน้ำประมอตุรุซับดับเบิลก็มาเมียงกาแต่ต้องเจนได้แข่งไกลเกาเนียด่าเอาก็ว่าแต่บอลใส่มันพร้อมด่าเอายานเจนเตียกอสเตยานเจนเตียพองใบบ้านยานเกาเนียของประสมในคลำแรกการเงินเมียนเถื่อมันกระเถื่อเตอก็กระบ้านได้เจนยานเจนก็ข้างแต่มันน้องปรับก็ได้โชว์แกเตียนกับเปลืองเจนเตอร์แต่มันดองไอเกก็ไว้บอลใส่ดอกฮอดสันล็อบแกตอดพองไอพองกลบยางก็ยังกาสมัยเดบอกเกแต่ปนนอกแกเห็นไว้บอลใส่ไล่บอลใส่ก็ไว้เกวิงเตอร์ในไปนี่ก็ชอบชั่วโมงมันเนี่ยเตียนให้มันเติมเจียจำนายความเตอร์ก็ตระวางเกลมลบเตียพองยานเจนปฏิการจำนายขมังกรบเนียเอาแต่รวมลงบอลใส่เตอร์ยานเจนก็มาเราเปลี่ยนเดซาดับเล่ก็เหมือนกับเพลิงเตอร์ในไปนี่ก็สมตัวสมบัติเราบอกก็ยังมาเชยเกจองยากับเพลิงเราบอกก็ปฏิเมเปลี่ยนมันเอาเกปากกับเพลิงเมนเตอร์นเตก็บันดาจาเจนเตอร์เดซาดับก็เตยชิวนมยานเจนมันเอาก็เตอร์แต่ก็ปฏิการยานเจนมาตามมือกอดมือให้ในไปนี่ก็ปนปฏิการโดดบอสก็มืออย่างไอยังโนมันเจนเตไปในก็เมก็เข้ามาการเมเปลี่ยนพอนั้นก็จะปนเราบอกก็ในทางนี้ก็ทางคู่กับนาเราบอกก็ยานเจนก็เลยตัวซับปฏิการมาปนเราบอกก็แท้ไปเราบอกในใส่ในไปในตะวันเจ้าพลอนเจ้าจำรัดให้เดทเฟอร์ปนเราบอกก็โดนสลับเปลี่ยนก่อนเข้าตะการมาปนเราบอกก็ก่อนปนเราบอกก็เลิกได้ก่อนปนเราบอกก็จังปฏิการก็ทำมาสลับให้กับปฏิการบัตรโทรศัพท์บัตรจังให้ก็ดันเตเราบอกปนเราบอกก็สลับให้ในไปในไปเราบอกบอลใส่เมียเตะพวกกับบ้านมาดอตีนี่ไว้ให้เจ้าได้ช่วยจมูกน้ำบอกปนเราบอกก็เตอร์ปลีกับบ้านนั่นท่านในข้างขนมมิสตรีเมียเตะพวกเตอเข้ามาข้างตะเนียเกียได้ข้ามปลีสนาส้มมันจูงกรูเป้โจแต่เป็นเน็ตเมื่อสกปรกบอลใส่เมียเตะปัวให้ในก็เจ้าปลีสไตร์ก่อนโจแต่ข้างขนมให้ก็ว่าแต่ก็มันจะเถื่อเป็ดเตะสมัยแต่กรองกลางเนี่ยเราบอกยานจริงกันแต่ก็จะเจียปลีมันล้อมเพลย์ผลได้ยานจริงปฏิการก็โชว์สำได้แต่เตอร์นาเกก็ดังได้เตอก็จับรามดอไอไว้เนี่ยจมูกนั้นยานจริงก็น่าตบแต่วันนอดมาแท็กก่อนเตะให้ในไปในก็ใครได้เราบอกกอดกบเนี่ยก็แต่ยานจริงจังให้กับตายานจริงก็เป็นกับเพลิงใครบอลสไลก็มาโซเจนเตนนาเกสองสองเป็นกับเพลิงใครแต่ยานจริงมันประทะกับเพลิงใครบ้านมาปีเมเบลีก็เปิดแต่น้องกับบอลระบอเมเบลีก็เปิดจะเป็นกับเพลิงเปิดแมนเป็นนังเมเบลีมันน้อยเกป้าก็ประทะก็ได้กับเพลิงกระดักแต่กันเกบอลสัญญาการล้างขนมจีบเปิดยานจริงก็ยกกับเพลิงระบอกกอดตกผลนายเดจีกับเพลิงใครหนึ่งไงเขาเจ้าเปอร์เซ็นต์ไปได้ไว้ขณีบ้านเหมือนนี้ยานจริงแก้บ้านไว้บ้านเตะเกทัวร์จะจังเปรี้ยระบอนักรูเป้ได้ทัวร์นักรูเป้เยอะจะล้อมกัดได้ระบอกเกก็มีนักกาบ้านนักรูเป้จะให้ในไปนี่สลับปีเนี่ยให้นักรูเป้ก็เตอสลับผลนายพอเรามีกระจับรามประกาศมาดอไปนี่ก็มีนักสลับปีเนี่ยให้ผลิตตัวบันสุตกรรมผลิตทองผลนายแต่ไปในยังโกทัวร์ไว้ตีไม่ผลิตทองกับบ้านประทะไปในสมัยแต่จำนักครั้งก็มีกรุธนากับโปรตุเกสแรงตกจัดยึงนักข้างขนมวันมอไซมันเซสหาการเตะสตกรมีการนัดจูมวยสำคัญไปนี่คือแคนซอกอดจ่าให้ก็มาตว่าจมันยานจีนกับตายานจีนประธานไปนี่ก็กระปนสันลอบอดเมียนสัตในยัยนเต้เดี๋ยวมาตรการกรุกเนียได้จะเอาสหการซอยานจีนปฏิการในกรุกเนียในตีนี้คือจิมเมย์ปัจจุบันการจ้างหาเก็บปลาไปทัวไว้แต่ทัวแบบนู้เกมีนกับเพลิงเหม็นเต้นไอเมย์ระบายานจีนก็กระปนเติมว่าไปคานธนาเลยเด็กเนียก็ปนเอาไว้จำนายไปยูคลาเหม็นเต้นกรมโฮนบอปูเกไม่บ้านเราซีไม่ระบายตัวโปรแกรมแต่ไปเพียงซาจมูกน้องเมย์เปลี่ยนเตียดให้แต่เมย์เปลี่ยนกับบ้านประธานไปในกองกำลังพิเศษคือจัดมาดอลให้มันตอนไอเป็นชบบ้านเต้ได้แม่มนุษย์จะใช้เนี่ยแต่บันดาลยานจินในข้างขนมก็ว่าเคยผลนายให้ในเป็นในกบายสเปอร์บอกเกมเมอร์เตียดให้เมื่อปริปฏิการเมกรมสไนเปอร์แท้แต่ว่าอย่างนี้ก็จะการซาลบองเปิดแมนก็แต่ยังแต่เกิดท่าจำนวนขมังก็เชื่อมนุษย์เหมือนเต้นยันแต่ไทยรัฐสวัสดิ์เพื่อระบอบปูเกย์กันมาดอลเป็นในก็เป็นปริเป็นเนี่ยฮาร์ดเตอร์บานสลามเมื่อทีมกำลังประทับตรการตระยะเป็ดดำนาตีแต่ปนนไว้เจ้าตะดอกขังขนมเป็นในก็กระปนศักษาพลังระบอบตันเนียกี่ให้การจัดจ่ายก้อนใจระบอบเกย์เกย์วันจะโจจ้าจมูกนั้นยัน
ចេញដើម្បីបជាពេយ៉ានចេញខ្ញុំក៏ភ្លើណាគេយ៉ានចេញក៏បាននឹងផងដែរថានៅពេលនេះក៏ពុទ្ធតែមាន sniper ចាំបាញ់ក្បាលរបស់គេទៅយ៉ានចេញស្នើសុំទៅកាន់គេភ្លាមត្រូវការ3ចំណុចចំណុចទី1គឺត្រូវការលុយបន្ថែមទៀតដែលសារតែលុយក្នុងធនាគារតិចខ្លាំងពេកចំណុចទី2គឺបញ្ជាកូនចៅដកថយវិញជាបន្ទាន់ក៏ពុទ្ធតែគេក៏ដឹងផងដែរថានៅពេលនេះកូនចៅរបស់មេធីងក៏ពុទ្ធតែចូលតាមផ្លូវខាងក្រោយហើយទី3គឺយកឡានមួយដ៏ធំឲ្យគេជាមួយនឹងសាំងដ៏ពេញមេធីងក៏ចង់ដកកបិតក៏ប៉ុន្តែយ៉ានចេញប្រតិកម្មក៏លើកដៃឡើងដោយយ៉ានចេញគេសិក្សាអត់ទៅហើយក៏ពិតជាឆ្លាតគ្រប់យ៉ាងទៅនៅពេលនេះមេធីងមិនអាចធ្វើឲ្យបានទេចំណែកខាងមេធំឯងក៏កំពុងតែមើលផងដែរកូនចៅរបស់មេធីងបានចូលទៅដល់ខាងក្នុងហើយដែលយ៉ានចេញក៏បានដាក់ផ្ទះគឺជាខ្សែវាសេដើរជន់ទៅគឺនឹងផ្ទុះតែម្ដងដោយចៃដំណើរក្របបែកតែនៅពេលនេះខាងកូនចៅគ្នាធីមបានប្រតិកម្មខាងមេបលីវិញថាដោះក្របបែកបានហើយពួកគេបន្តដើរចូលទៅខាងក្នុងទៀតក៏ប៉ុន្តែនៅពេលដែលបើកទ្វារក៏បាច់ទឹកសាចេញមកតែម្ដងទៅធ្វើឲ្យពួកគេស្លាប់ទាំងអស់មេបលីក៏បានប្រតិកម្មមេធីមថាត្រឡប់មកវិញទៅកូនចៅរបស់ឯងស្លាប់អស់ហើយដែលធ្វើឲ្យមេតូក៏ខឹងជាមួយនឹងមេធំមិនបានជាលំអៀងខ្លាំងម្ល៉េះក៏តែទឹកសោះក៏ស្លាប់កាត់ក្តីដូចជាអត់យុត្តិធម៌សោះហើយដូចជាលំអៀងទៅកាន់ខាងចៅទៅមេធំស្ដីគេទេយើងឲ្យដៃទៅខាងចៅចឹងហើយដើម្បីបង្កើនសមត្ថភាពប៉ូលីសរបស់យើងហើយនៅពេលនេះប៉ូលីសក្មេងៗដែលចូលមកខាងក្នុងបាយមិញនោះគឺស្លាប់ទាំងអស់ពួកគេក៏តវ៉ាផងដែរទឹកសោះស្លាប់លឿនម្លេះពួកគេក៏មានអាការរត់ចេញផងដែរពួកគេគឺជាក្រុមជំនាញក៏តែយានចេញក៏បានប្រថាមិនឲ្យទឹកធម្មតាណាគេបានតបភ្ជាប់ជាមួយនឹងអគ្គិសនីចឹងហើយនៅពេលដែលទឹកធ្លាក់មកលើពួកគេគឺឆក់ពួកគេស្ដាប់រត់ទៅណាមិនតនោះទេដែលពិតជាសមហេតុសំផលទៅនៅពេលនេះពួកគេយល់ព្រមស្លាប់ចំណែកបងស្រីបុកលុយគឺសប្បាយចិត្តតែម្ដងនៅពេលដែលឃើញប្រុសសាច់ដុំតែប៉ុណ្ណេះក៏លែងចេញពីធនាគារហើយដោយសារតែប្រុសស្អាតច្រើនឯមេរបស់យ៉ាងជ័យវិញនៅពេលនេះក៏ប៉ុន្តែភាសាជាមួយនឹងមេបលីដោយសារតែមានមនុស្សជាច្រើនក៏ប៉ុន្តែទេសនាហើយនឹងមានការផ្សព្វផ្សាយសាធារណៈទៀតផងតែក៏មិនខ្វះគេទេឬមេបលីក៏បានប្រថាបលីក៏មានជីវិតតែមួយផងដែរចៅសញ្ញាវាកាលឡើងនៅក្នុងជីវិតពិតពួកគេមានពេលវេលាខ្មាស់គេដែរទេឯយ៉ាងជិះនៅខាងក្នុងវិញនៅពេលនេះដោយសារតែបលីក្បត់ទំនុកចិត្តគេបញ្ជូនបលីបន្លន់ធ្វើជាគ្រូពេទ្យចឹងហើយគេទៅសម្រាប់ចំណាត់ខ្មាស់មួយដើម្បីគម្រាមទៅកាន់បលីវិញដែលនេះក៏ជាអ្វីដែលចៅមែនតើនឹងធ្វើផងដែរគេចង់សម្រាប់បងស្រីតែម្ដងដើម្បីបងស្រីបានទៅជួបជាមួយនឹងការណាត់ជួបរបស់គាត់ក៏តែបងស្រីក៏បានប្រថាមិនទៅនៅទេហួសមកហើយតែការប្រទៅគោលនរបស់គាត់គឺចង់នៅជាមួយនឹងប្រុសស្អាតនោះទេទៅពេលនេះគឺមានពីរនាក់ក៏ប៉ុន្តែដណ្ដើមគ្នាស្លាប់តែសូម្បីតែបលីមែនតើនឹងក៏រកសំណើចផងដែរមានមនុស្សដណ្ដើមគ្នាស្លាប់ដែរមែនទេនៅក្នុងជីវិតពិតក្រុមការងាររបស់យ៉ាងជីនប្រតិកម្មគេសម្លាប់ខ្លួនមកដែលសារតែគេទៅជួបជាមួយនឹងអនាគតម៉ាក់ក្មេងរបស់គេគ្រួសាររបស់គេ3ជំនាន់ទើបមានកូនប្រុសម្នាក់គេមិនងាយរកបានប្រពន្ធនោះទេនៅពេលនេះគេមានឱកាសជួបជាមួយនឹងម៉ាក់ក្មេងរបស់គេហើយសម្លាប់គេទៅក៏តែក្រុមការងារម្នាក់ទៀតក៏ចង់ស្លាប់ដូចគ្នាទៅយ៉ាងជីនឲ្យពួកគេចាប់ខ្មៅដៃនរណាគេបានខ្លីយ៉ាងគេគឺជាអ្នកឈ្នះទៅពេលនេះរត់អ្នកស្លាប់ឃើញហើយក៏បានយកចេញទៅទាំងអស់គ្នាទៅពេលនេះរត់អ្នកស្លាប់ឃើញហើយក្រុមគ្រួសាររបស់យ៉ាងជីនក៏កំពុងតែទេសនាផងដែរក៏កំពុងតែសរសើរកូនប្រុសរបស់គាត់ដែលសត្វតែយកអ្នកធាត់បាំងផ្លូវដែលបន្ទាប់ពីស្លាប់រួចហើយពួកគេក៏ចូលទៅខាងក្នុងអស់វិញគ្រូពេទ្យក៏ត្រូវមកយកអ្នកស្លាប់ក៏តែបញ្ញាប់ខ្លាំងណាស់មិនបាននៅចាំជីនោះទេហើយដល់គ្នាស្លាប់ទៅហើយអ្នកខាងសារព័ត៌មានក៏សូមសម្ភាសបន្តិចទៀតដែលធ្វើឲ្យប៉ូលីសក៏សោយអ្នកកសែតផងដែរស្លាប់ហើយនៅសម្ភាសកើតដែរតែមេធំក៏ស្ដីឲ្យពួកគេទៀតហើយឯនៅសោចេញទៀតបើសិនជាការឡើងការពិតមែនមានមនុស្សម្នាក់ទៀតហើយដែលត្រូវស្លាប់យប់ឡើងក៏បានម្ដងអ្នកនៅខាងក្នុងគឺកំពុងតែលេងបៀដាក់លុយមែនតែនចំណែកប្រុសសាវិញក៏កំពុងតែលេងកាច់ដៃផងដែរឯលោកតាកំពុងតែឲ្យលុយចៅឲ្យចៅខិតខំប្រឹងប្រែងរៀនសូត្រដែលគ្រប់គ្នាដូចជាអត់មានខ្វល់អ្វីសោះក៏តែយ៉ាងជីងគេខលសតគេទទួលយកបេសកកម្មមួយនេះទៅនៅពេលនេះក៏បានប្រតិកម្មគ្រប់គ្នាដល់ពេលដែលឈប់សម្រាកហើយពួកយើងទៅធ្វើឲ្យដូចមែនតែនក្រុមការងាររបស់យ៉ាងជីងក៏តវ៉ាទៀតហើយមិនឲ្យពួកយើងកេងសម្រាកខ្លះទេអីពេលហ្នឹងក៏លឺសំឡេងកោពោះគឺពួកគេមិនតបានបាយញ៉ាំមែនណាទៅយ៉ាងជីងប្រតិកម្មបកកម្នាក់ឲ្យស្រែកហៅប៉ូលីសមកដើម្បីសុំអីញ៉ាំទៅនៅពេលនេះពួកគេទទួលបានអាហារញ៉ាំហើយក៏ពិតជាឈ្ងុយឆ្ងាញ់ជាងប៉ូលីសទៅទៀតដោយសារតែខាងប៉ូលីសមិនហ៊ានញ៉ាំបាយនៅទេដាច់បាយដាច់ទឹកដោយសារតែចាំមើលសកម្មភាពនៅខាងក្នុងហើយនេះក៏ជាប៉ាម៉ារបស់យ៉ាងជីងក៏មកទីនេះផងដែរដោយសារតែខាងប៉ូលីសហៅពួកគាត់មកក៏ប៉ុន្តែកូនប្រុសរបស់គាត់គឺជាចៅប្លន់ដូច្នេះគាត់គឺជាអាណាព្យាបាលទៅខត់កូនប្រុសឯយ៉ាងជីងក៏ញ៉ាំអាហារដែលប៉ូលីសឲ្យមកកាន់គេនៅទេក៏ញ៉ាំគៀវដែលម៉ាក់របស់គេធ្វើឲ្យបើកលើសៃមែនក៏បានមកសួរគេយ៉ាងជីងក៏បានប្រថាខ្លាចប៉ូលីសដាក់ថ្នាំនៅក្នុងម្ហូបអាហារពេលនេះលោកប៉ារបស់គេក៏បាននិយាយទៅកាន់កូនប្រុសគេមាន script ឲ្យគាត់និយាយតែគាត់មិននិយាយតាម script នោះទេនិយាយទៅតាមចិត្តរបស់ឯងទៅពេលនេះប៉ូលីសក៏ខាត់គាត់ឲ្យទៅកាន់ម៉ាក់របស់យ៉ាងជីងម្ដងម៉ាក់របស់យ៉ាងជីងក៏មិននិយាយតាម script ផងដែរដែលយកជាការមិនបាននៅទេក៏ប៉ុន្តែនៅសមម្នាក់ទៀតគឺជាប្អូនស្រីរបស់យ៉ាងជីនតែនៅពេលដែលគាត់និយាយគឺជាសម្លេងប្រុសទៅវិញដោយ script របស់ប៉ូលីសនេះគឺបញ្ចុះយ៉ាងជីនឲ្យដកថយទៅក៏ប៉ុន្តែនៅពេលនេះក៏មានប៉ូលី
เลยจะจ้างรวมปอดออกទៅហើយក៏គ្នាសើទៅកាន់យ៉ានចេញឲ្យមានបងស្រីក៏បងប្រុសយ៉ានចេញក៏បានប្រថាមានបងស្រីក៏តែសម្លេងរបស់នាងត្រូវបានខូចខាតនៅពេលដែលនាងនៅក្មេងទើបនាងមកចូលចិត្តនិយាយនៅទេព្រោះនៅពេលដែលនិយាយដូចជាសម្លេងរបស់មនុស្សប្រុសអញ្ចឹងក៏តែរសារតែរឿងមួយនឹងកាត់ឡើងទៅនៅពេលនេះគ្រប់គ្នាដាក់ចិត្តដាក់កាយដើម្បីជួយយ៉ានជីនព្រោះសម័យតែបងស្រីរបស់យ៉ានជីនមានបញ្ហាបែបនេះទៅហើយនៅតែជួយគាំទ្របងប្រុសគឺជួយបងប្រុសឲ្យសម្ដែងដូចជាមែនតែអញ្ចឹងហើយពួកគេក៏យកព្រមសហការជាមួយនឹងយ៉ានជីនចាប់ពីពេលនោះតទៅតែបងស្រីមានផ្ទៃពោះក៏លើកដៃក៏មិនអាចសហការបានទៀតនៅទេដោយសារតែគាត់ចង់សម្រាលកូនហើយទៅពេលនេះក៏ទៅយកគាត់ទៅកម្មវិធីពេទ្យភ្លាមតែមុនពេលដែលចូលទៅវិញយ៉ានជីនបានប្រតិកម្មមេបលីថាដោយសារតែចំណាត់ខ្មាំងឲ្យទៅស្រួលបែបនេះមិនកើតនៅទេគេត្រូវការចំណាត់ខ្មាំងចូលមកខាងក្នុងមួយវិញមេរបស់យ៉ានជីនក៏សុំខ្លួនចូលទៅខាងក្នុងតែម្ដងគាត់ចង់ចូលទៅអុកឡុកនឹងឯងតែយ៉ានជីនក៏បានប្រតិកម្មមេបលីទៀតថាមិនតន់អស់នៅទេកូនក្នុងផ្ទៃមួយទៀតអំបញ្ញមិញនេះគឺមិនមែនតែម្នាក់នៅទេចំណាត់ខ្មាំងដល់ទៅ2នាក់គឺកូនក្នុងផ្ទៃចឹងហើយគេត្រូវការមនុស្សម្នាក់ទៀតមនុស្សម្នាក់ហ្នឹងគឺជាកាមេរ៉ាមែនតែម្ដងតែនៅពេលដែលចូលមកដល់ខាងក្នុងមេរបស់យ៉ានជីនប្រតិកម្មគេបញ្ឈប់ជាបន្ទាន់យ៉ានជីនក៏តវ៉ាទៅគាត់គម្រាមដេញយ៉ានជីនចេញបោកលើកគ្នាខត់យ៉ានជីនផងដែរបាយធ្វើអញ្ចឹងប្រហែលជាមិនសមតម្លៃដែរត្រូវបាត់បង់ការងារនៅទេស្របតាមគាត់សិនទៅមិនដឹងជាយ៉ានជីនគេសម្រេចចិត្តបែបណាឡើយ Sniper នៅពេលនេះក៏បានឃើញក្បាលរបស់យ៉ានជីនគេបាញ់បឹងចាប់បេសកកម្មមកទៅហើយដោយសារតែយ៉ានជីនស្លាប់តែនៅពេលនឹងកូនក្មេងគឺនិយាយតែត្រង់នៅទេកូនក្មេងក៏បាននិយាយថាយ៉ាងជីមិនស្លាប់ឡើយក៏តែមេរបស់គេគឺជាអ្នកស្លាប់ទៅសន្និសីទប្រចាំធនាគារក៏និយាយក្រុមការងាររបស់យ៉ាងជីនក៏និយាយការបើទៅមេរបស់យ៉ាងជីនស្លៀកសម្លៀកបំពាក់ដូចជាយ៉ាងជីនហើយឲ្យគេបាញ់នៅ free ទេទៅមេព្រៃខាងខ្លាំងណាស់ដេញមេរបស់យ៉ាងជីនចេញភ្លាមបេសកកម្មនេះក៏មិនតន់ចាប់ទៅត្រឹមនឹងផងដែរក៏ពោលតែចោលប្លន់មិនតន់ស្លាប់យ៉ាងជីននៅពេលនេះក៏ចង់និយាយចុងក្រោយយ៉ាងជីនបាននិយាយថាគេជឿជាក់ថាមានមនុស្សជាច្រើនអ្នកក៏ពុនតែជួបជាមួយនឹងបបិសោតដូចជាគេក៏ពុនតែជួបអញ្ចឹងគឺជាបបិសោតមួយដែលត្រូវបានក្រុមគ្រួសារទុកចោលមានការយកច្រឡំពីខាងថ្នាក់លើក៏ដូចជាមិនសូវមានការរាប់អានពីមិត្តរួមក្រុមការងារមិនថាយើងខំប្រឹងធ្វើការប៉ុណ្ណានៅទេជីវិតរបស់យើងគឺនៅតែដដែលអត់មានណាគេចាំសរសើរយើងនៅទេចឹងហើយយើងខំធ្វើល្អជាច្រើនតែគ្មានបានទទួលអ្វីទាំងអស់ប្រហែលជាមានមនុស្សខ្លះប្រហែលជាគិតថាដើម្បីជីវិតរបស់ខ្លួនឯងផ្លាស់ប្ដូរទៅធ្វើការងារអ្វីមួយដែលប្រថុយប្រថានដូចជាការប្លន់ធនាគារជាដើមក៏តែក៏មានមនុស្សខ្លះទៀតមិនហ៊ាននៅទេចឹងហើយនេះគឺជាមេរៀនសម្រាប់អ្នកទាំងអស់គ្នាមិនថាអ្នកគ្នាចង់ផ្លាស់ប្ដូរជីវិតដល់កម្រិតមួយណានៅទេកុំធ្វើអ្វីដែលខុសច្បាប់ឲ្យសោះកុំជ្រើសរើសផ្លូវខុសក៏ពោលតែពេលដែលយើងបោះជំហានទៅមុខហើយមិនអាចថយក្រោយវិញបានឡើយដោយចិត្តដល់មកហើយពាក់កណ្ដាលយប់មួយនេះបើសិនជាប៉ូលីសមិនអាចចាប់យ៉ានជីនបាននៅទេមានន័យថាយ៉ានជីនគឺជាអ្នកឈ្នះក្រុមប៉ូលីសក៏បានទិញទ្វារចូលដើម្បីចូលទៅខាងក្នុងក៏តែនៅពេលដែលចូលមកដល់ខាងក្នុងបានជួយជាមួយនឹងរ៉ូបតតែប៉ុណ្ណោះរ៉ូបតក៏មានក៏ភ្លើងជាប់ខ្លួនរបស់គេផងដែរតែនៅពេលនេះបាញ់បឹងមេធីមក៏បានឃើញមុខរបស់យ៉ានជីនទៅគាត់បាញ់យ៉ានជីនចម្ងាយប៉ុណ្ណឹងគាត់បាញ់មិនឲ្យខុសណាទេក៏តែមេប៉ូលីសក៏បានចាត់ក្រកភ្លើងរបស់គាត់ប្រតិកម្មក៏ថាក្រុមរបស់យើងចាញ់ហើយក៏ពោលតែកញ្ចក់នៅក្នុងធនាគារទាំងអស់គឺសិតតែជាកញ្ចក់ការពារក្រកកំភ្លើងដែលក្រុមប៉ូលីសហ៊ានសម្រុកចូលមកហ្នឹងគឺដោយសារតែដឹងទីតាំងរបស់អ្នកគ្រប់គ្នានៅខាងក្នុងតាមរយៈកាមេរ៉ានឹងឯងក៏តែមេប៉ូលីសបានប្រថាកាមេរ៉ាហ្នឹងក៏ជាការថតទុកតែប៉ុណ្ណោះហើយបានយកទៅ edit ហើយនឹងដាក់មុខកាមេរ៉ាសុខភាពតែម្ដងចឹងហើយពួកគេមើលពីក្នុងកាមេរ៉ាសុខភាពមកក៏ដូចជាការពិតយ៉ាងជាប្រតិកម្មមេប៉ូលីសថាមិនតន់ដល់មកនោះទេពួកគេមិនតន់ដឹងថាណាគេឈ្នះណាគេចាញ់ឡើយពេលនេះគេស្នើសុំឡានមួយដែលមានសាំងពេញប៉ូលីសក៏យល់ព្រមហើយនៅពេលនេះក៏ប៉ុន្តែចាំបាញ់ក៏តែយ៉ាងចេញក៏ឆ្លាតផងដែរចូលនៅក្នុងស្រោមពូទាំងអស់គ្នាដោះស្បែកជើងទៀតផងមិននឹងជាណាគេគឺជាណាគេដែលការពិតទៅអ្នកនៅខាងក្នុងឡានអត់មានយ៉ាងចេញនៅទេដែលយ៉ាងចេញក៏ប៉ុន្តែនៅខាងលើគេនៅខាងលើជាមួយនឹងបងស្រីអ្នកគ្នាប្រហែលឆ្ងល់ហើយដល់ការពិតទៅបងស្រីគឺជាកូនចៅរបស់យ៉ាងចេញដែលបងស្រីនៅពេលដែលលើថាយ៉ាងចេញទៅសម្ដែងធ្វើជាតួអង្គចោលប្លន់ក៏បានតែចិត្តយ៉ាងចេញថាត្រូវការជំនួយដែរទេដែលសារតែខាងប៉ូលីសបានដាក់កូកាមិនឲ្យមានកូនចៅឯណាចឹងហើយបាញ់ទ្វារបិទបើកព្រមបិទឲ្យលឿនណាដល់សារតែគាត់ចុចឡើងហើយគាត់នឹងហើយគឺអ្នកបង្កប់ក្របបែកនៅផ្លូវខាងក្រោយដែលសារតែយ៉ាងចេញគេមានពេលនៅទេគេត្រូវមើលចំណាត់ខ្មាំងហើយកន្លែងដែលពួកគេក៏ប៉ុន្តែលាក់ខ្លួននេះគឺសាងសង់ថ្មីនៅទេអត់មានណាគេដឹងឡើយសូម្បីតែប៉ូលីសក៏ដោយតែនៅពេលនេះពួកគេចូលមកដល់ខាងក្រោមវិញហើយក៏ថាជោគជ័យតែសត្វតែបានជួបជាមួយនឹងមេប៉ូលីសដែលមេប៉ូលីសក៏ភ្ជង់ក៏ភ្លើនទៅកាន់យ៉ាងចេញក៏តែបងស្រីទៅកាន់យ៉ាងចេញថាមិនតន់ចាញ់នៅទេលោកនៅមានចំណាត់ខ្មាំងទៅតាដែលមេប៉ូលីសបានប្រថាម៉ោងរបស់គាត់ខូចហើយការពិតទៅគាត់ចង់ឲ្យយ៉ាងចេញឈ្នះនៅទេទៅបងស្រីចាប់ដៃរបស់យ៉ាងចេញរត់ឆាកចេញទៅឲ្យយ៉ាងចេញរត់ទៅខ្លួនឯងគេមិនរត់នៅទេដោយសារតែគេគឺជាមនុស្សស្មោះត្រង់គេអត់យល់ពីល្បិចរបស់មេប៉ូលីសរឿងក៏បានមកហើយយើងឃើញផងដែរមុននឹងចប់អ្វីដែលយ៉ាងចេញនិយាយមិនមែនក្នុងន័យអាក្រក់នៅទេការពិតទៅគ្រួសាររបស់គេចាក់ចេញពីគេនឹងគឺដើម្បី surprise គេឯមេរបស់គេក៏អរគុណពីគេវិញផ
ផងដែរដោយសារតែគេគោរពគោលការណ៍បានល្អដែលធ្វើឲ្យគាត់អត់មានបញ្ហាចំណែកក្រុមការងារគឺមើលវីដេអូរបស់គេដាក់ផ្កានៅលើតុរបស់បងស្រីគេលួចស្រឡាញ់បងស្រីដែលសហការជាមួយនឹងគេក៏ប៉ុន្តែគេមិនហ៊ានសារភាពគេដាក់ផ្កាលើតុជារៀងរាល់ថ្ងៃចឹងហើយបានយកគេមកមើលគ្រប់គ្នាក៏ដើរចាក់ចេញដោយសារមើលវីដេអូរបស់គេនឹងហើយមិនមែនគេមិនរាប់អានយ៉ានជីនឡើយចឹងក្រោយយ៉ានជីនក៏បានណាត់ជួបគ្នាជាមួយនឹងមនុស្សស្រីដែលគេស្រឡាញ់នៅទីហ្នឹងក៏មានកលាតបងស្រីក៏វាយផាច់ស្លាប់កលាតបាត់ទៅហើយទៅជាគាត់ជាអ្នកវាយកលាតចំណែកយ៉ានជីនជាអ្នកខ្លាចទៅវិញចប់មែនតែនទៅតាមនឹងឯងសកម្មអ្នកនេះចុចរឿងមួយនេះកុំភ្លេចចុច like subscribe និង comment អ្នកគ្នាចុចវីដេអូមួយនេះពេលខ្ញុំចេញវីដេអូលើកក្រោយនេះគ្នានឹងបានឃើញមុនគេ